ជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះវិលមកកាន់ Channel Daraone Movie ទៀតហើយថ្ងៃនេះដែរខ្ញុំនឹងលើកយករឿងមួយដែលដកស្រង់ចេញពី web រឿងខ្មោចបើសិនជាអ្នកទាំងអស់គ្នាចង់អានអាចចុច link ខាងក្រោមនេះបានតែបើអ្នកទាំងអស់គ្នាមិនចង់អានទេអាចមកស្ដាប់ការបកស្រាយរបស់ខ្ញុំហើយរឿងនេះដែរវាមានចំណងជើងថាសិភៅមរណៈ ដែលសិភៅនេះវាបានធ្វើឲ្យមនុស្សស្លាប់មួយប្រភេទភ្នែកតើការសម្លាប់របស់សិភៅនោះធ្វើឡើងដោយរបៀបណាកុំឲ្យខាតពេលយូរតោះទៅតាមដានការបកស្រាយរបស់ខ្ញុំទាំងអស់គ្នាតែមុនចូលដល់ការបកស្រាយសូមអ្នកទាំងអស់គ្នាកុំភ្លេចជួយចុចឡាចចុចសាប់ស្ក្រាបនិងដាក់សញ្ញាកណ្ដឹងម្នាក់មួយទាំងអស់គ្នាដើម្បីទទួលបាននៅវីដេអូថ្មីៗមុនគេរាល់ថ្ងៃខ្ញុំតែងតែទៅអានសិភៅនៅក្នុងបណ្ណាល័យក្នុងសាលារាល់ពេលម៉ោងទំនេរ
ានព្រោះបណ្ណាល័យនោះជាបណ្ណាល័យដែលសេសសល់ពីសង្គមចាស់ថ្ងៃនេះក្នុងបណ្ណាល័យហាក់ដូចជាស្ងាត់ណាស់មិនមានមនុស្សមកមើលច្រើនដូចជារាល់ថ្ងៃសោះតែក៏ល្អព្រោះខ្ញុំអាចប្រមូលអារម្មណ៍អានសិភៅយ៉ាងស្ងប់ស្ងាត់ខ្ញុំដើររកមើលសិភៅនៅក្នុងទូដាក់សិភៅចាស់ចាស់នៅពេលនោះស្រាប់តែមានសិភៅមួយធ្លាក់ទៅដីដល់ខ្លួនឯងខ្ញុំក៏អោនរើសវាមកយកមកមើលវាមានសភាពចាស់ពុកផុយស្ទើរតែរលាស់ដាច់ចេញពីគ្នាសិភៅនោះមានចំណងជើងថាសិភៅងងឹតជាសិភៅសរសេរដោយដៃខ្ញុំក៏ភ្ញាក់យីវាជាប្រឡោមលោកឬខ្ញុំក៏បើកមួយទំព័រមើលឃើញជាអក្សរសរសេរដោយដៃទាំងអស់វាប្រហែលជាសិភៅចម្លងបន្តហើយមើលទៅពិតជាចម្លែកណាស់តើអ្នកណាទៅចម្លងរឿងប្រឡោមលោកយកមកដាក់នៅទីនេះធម្មតាសិភៅប្រភេទនេះនៅក្នុងបណ្ណាល័យមិនដែលឃើញសោះខ្ញុំគ្រាន់តែមើលឃើញថាអក្សរសរសេរដៃតែមិនបានអានឡើយខ្ញុំក៏យកសិភៅនោះទៅទុកដាក់នៅក្នុងទូវិញហើយក៏រើសយកសិភៅផ្សេងមកអានអានសិភៅចំពេលដែលមានភាពស្ងប់ស្ងាត់ល្អគួរតែអានដោយចិត្តស្ងប់តែខ្ញុំបែរជាមានអារម្មណ៍មិនស្ងប់ទៅវិញខ្ញុំមានអារម្មណ៍ថាធុញថប់ដោយមិនដឹងមូលហេតុមកដល់ផ្ទះហើយខ្ញុំនៅតែមានអារម្មណ៍មិនល្អដដែលខ្ញុំមានអារម្មណ៍ថាដូចជាធុញថប់ណាស់ហេតុអ្វីបានជានៅសុកសុកខ្ញុំមានអារម្មណ៍បែបនេះពេលងូតទឹករួចហើយខ្ញុំដើរទៅយកសៀវភៅមេរៀនមកអានក៏ប្រទះឃើញសៀវភៅចាស់សំណេរដែលសរសេរដោយដៃនោះឃើញនៅក្នុងបណ្ណាល័យបែរជាមកនៅលើតុរបស់ខ្ញុំទៅវិញខ្ញុំមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយក៏ភ័យខ្លាចទៀតផងហេតុអ្វីនៅសុកសុកស្រាប់តែសៀវភៅនោះមកនៅលើតុខ្ញុំបែបនេះខ្ញុំភ័យណាស់ក៏ប្រញាប់រត់ចេញទៅក្រៅហើយនិយាយប្រាប់ម៉ាក់ខ្ញុំម៉ាក់បាននិយាយលួងលោមខ្ញុំកុំឲ្យភ័យខ្លាចខ្ញុំមានអារម្មណ៍កក់ក្ដៅនៅពេលបានមកនៅជិតម៉ាក់អារម្មណ៍ភ័យខ្លាចក៏បានកាត់បន្ថយខ្ញុំមិនហ៊ាននៅក្នុងបន្ទប់របស់ខ្ញុំឡើយយប់នេះខ្ញុំគេងជាមួយនឹងម៉ាក់គឺខ្ញុំខ្លាចសិភៅនោះណាស់ព្រឹកឡើងទៅសាលាខ្ញុំមិនហ៊ានចូលមើលសិភៅនៅក្នុងបណ្ណាល័យឡើយព្រោះភាពភ័យខ្លាចបានដក់ជាប់នៅក្នុងចិត្តរបស់ខ្ញុំដោយសារតែបណ្ណាល័យនោះសូម្បីតែដើរកាត់ខ្ញុំមិនហ៊ានទាំងដើរផងម៉ាក់ខ្ញុំបានហាមថាមិនអោយនិយាយរឿងនេះប្រាប់អ្នកណាទេខ្ញុំក៏លាក់បាំងរឿងនេះមិនអោយអ្នកណាដឹងឡើយមានមិត្តជាច្រើនដែលធ្លាប់ទៅអានសៀវភៅជាមួយបានសួរខ្ញុំថាហេតុអ្វីបានជាមិនឃើញទៅអានសៀវភៅខ្ញុំឆ្លើយអារម្មណ៍មិនល្អខ្ញុំចង់ប្រាប់ពួកគេណាស់ថាក្នុងបណ្ណាល័យនោះមានខ្មោចប៉ុន្តែខ្ញុំមិនហ៊ានល្មើសបញ្ជារបស់ម៉ាក់ខ្ញុំឡើយខានអានសិភៅបែបនេះខ្ញុំដូចជាអបសុកណាស់គឺមានតែអង្គុយបណ្ដែតអារម្មណ៍នៅក្រោមដើមឈើតែប៉ុណ្ណោះនៅពេលគិតរឿងសិភៅខ្ញុំកាន់តែឆ្ងល់ហេតុអ្វីបានជាខ្មោចយកសិភៅនោះទៅទុកដល់បន្ទប់ខ្ញុំតើគេចង់ឲ្យខ្ញុំអានមែនទេទេសិភៅនោះគួរឲ្យខ្លាចណាស់ខ្ញុំមិនហ៊ានបើកវាអានទេខ្ញុំគេងជាមួយម៉ាក់ខ្ញុំជារៀងរាល់យប់ថ្ងៃមួយម៉ាក់បានប្រាប់ថាតើកូនសុខចិត្តរត់មកគេងជាមួយម៉ាក់ចោលបន្ទប់ខ្លួនរហូតឬតាមពិតខ្ញុំក៏គិតឃើញចឹងដែរគឺយើងមិនត្រូវគិតវេះអំពីបញ្ហាឡើយគឺខ្ញុំត្រូវតែធ្វើអ្វីមួយដើម្បីឲ្យអស់ភាពភ័យខ្លាចហើយហ៊ានចូលគេងក្នុងបន្ទប់ដោយធម្មតាវិញយប់នេះខ្ញុំនឹងជំនះចិត្តខ្លួនឯងឲ្យបានគឺខ្ញុំត្រូវតែចូលគេងនៅក្នុងបន្ទប់វិញតើនឹងមានរឿងអ្វីកើតឡើងចំពោះខ្ញុំខ្ញុំត្រូវតែប្រឈមជាមួយបញ្ហានោះហើយខ្ញុំក៏ចង់ដែរហេតុអ្វីបានជាគេចង់ឲ្យខ្ញុំអានសិភៅនោះតើក្នុងសិភៅនោះនិយាយអំពីអ្វីបែកពីបន្ទប់4 5យកខ្ញុំក៏អាឡ័យបន្ទប់ណាស់ទៅពេលដែរតាំងចិត្តឲ្យក្លាហានបែបនេះភាពភ័យខ្លាចមិនសូវខ្លាំងដូចមុនឡើយគឺខ្លាចតិចតិចហើយខ្ញុំបែរជាចង់ដឹងចង់អានសិភៅនោះទៅវិញខ្ញុំអង្គុយនៅចំមុខសិភៅនោះតើខ្ញុំគួរតែបើកអានវាឬអត់ខ្ញុំលូកដៃចាប់សិភៅនោះទាំងចង្វាក់បេះដូងលោតយ៉ាងញាប់ដៃរបស់ខ្ញុំញ័រញាក់រៀបតែនឹងអានស្រាប់តែឮម៉ាក់ស្រែកពីក្រោយថាកុំអានវាខ្ញុំក៏ទម្លាក់សិភៅនោះទុកវិញមើលទៅម៉ាក់ដូចជាមានទឹកមុខភ័យស្លេកស្លាំងខ្ញុំក៏សួរទៅគាត់ថាហេតុអ្វីបានជាម៉ាក់ហាមឃាត់ខ្ញុំគាត់ប្រាប់ថាខ្លាចមានបញ្ហាព្រោះវាមិនមែនជាសិភៅធម្មតាឡើយហើយគាត់ប្រាប់ឲ្យខ្ញុំយកសិភៅនេះទៅទុក
ៅកន្លែងដើមវិញនៅព្រឹកស្អែកនេះយប់មិញគ្មានបញ្ហាអ្វីកើតឡើងចំពោះខ្ញុំឡើយហើយព្រឹកនេះខ្ញុំបានយកសិភៅមកទុកក្នុងបណ្ណាល័យវិញតាមបញ្ជារបស់ម៉ាក់នៅពេលដែលចូលមកដល់ក្នុងបណ្ណាល័យមានមិត្តខ្ញុំម្នាក់សួរថាថ្ងៃនេះទៅតែឃើញខ្ញុំអើតមុខមកខ្ញុំក៏ប្រាប់ទៅវិញថាគឺខ្ញុំយកសិភៅមកទុកនៅពេលដែលខ្ញុំដើរយកសិភៅទៅទុកខ្ញុំមានអារម្មណ៍ថាមិត្តម្នាក់នោះបានសម្លឹងមើលមកខ្ញុំនៅពេលចេញទៅវិញគេក៏សួរខ្ញុំថាតើសិភៅដែលឯងយកទៅទុកអំបញ្ញមិញជាសិភៅអ្វីខ្ញុំក៏កុហកប្រាប់គេថាជាសិភៅសិក្សាធម្មតាទេតែមើលទៅគេដូចជាមិនអស់ចិត្តនឹងចម្លើយរបស់ខ្ញុំសោះភ្នែកគេដៀងមើលទៅកន្លែងដែលខ្ញុំទុកសិភៅនោះនៅពេលដែលដល់ម៉ោងរៀនខ្ញុំមិនឃើញមិត្តម្នាក់នោះមកសោះយីអំបញ្ញមិញឃើញនាងនៅក្នុងបណ្ណាល័យជាមួយខ្ញុំទេតាហេតុអ្វីបានជាពេលនេះមិនឃើញនាងចូលមករៀនតើគេនៅសំងំមើលសិភៅអ្វីបានជាជក់ដល់ថ្នាក់កិច្ចម៉ោងរៀនទេមិនកើតទេតិចគេលួចអានសិភៅនោះទៅខ្ញុំត្រូវតែទៅមើលនាងនៅពេលនោះខ្ញុំក៏សុំគ្រូចេញទៅក្រៅកុហកថាមានការសំខាន់ខ្ញុំព្រួយបារម្ភណាស់ខ្ញុំខ្លាចនាងមានបញ្ហាដោយសារសិភៅនោះទៅដល់ក្នុងបណ្ណាល័យខ្ញុំដើររកនាងគ្រប់ច្រកល្ហកតែមិនឃើញនាងឡើយគឺឃើញតែសិភៅចម្លែកនោះនៅលើតុគឺមានអ្នកយកមកអានហើយមិនបានយកទៅទុកកន្លែងដើមវិញទេខ្ញុំហ៊ានថាអ្នកដែលអាននោះគឺជាមិត្តរបស់ខ្ញុំពិតជានាងហើយមិនកើតទេខ្ញុំត្រូវតែតាមរកនាងឲ្យឃើញខ្ញុំបានយករឿងនេះប្រាប់គ្រូហើយគ្រូក៏បញ្ជាឲ្យសិស្សជាច្រើនជួយតាមរកនាងអ្នកខ្លះទៅរកនាងដល់ផ្ទះគឺពួកយើងបានចែកផ្លូវគ្នារកនៅពេលសិស្សទៅរកនាងដល់ផ្ទះនោះទៅដល់ហើយរកនាងមិនឃើញក៏បង្កជាភាពអើឆោឡោឡើងធ្វើឲ្យឪពុកម្ដាយរបស់មិត្តដែលបានបាត់ខ្លួននោះភ័យស្លន់ស្លោខ្ញុំជឿជាក់ថាការបាត់ខ្លួននេះច្បាស់ជាមានជាប់ពាក់ព័ន្ធជាមួយនឹងសិភៅនោះមិនខានតើនាងទៅនៅទីណាណោះមិននឹកស្មានថានៅលើលោកនេះមានរឿងចម្លែកបែបនេះសោះបើខ្ញុំនិយាយថាការបាត់ខ្លួននេះមានជាប់ទាក់ទងនឹងសិភៅនោះប្រហែលជាគ្មានអ្នកជឿទេមើលទៅសំណាងហើយដែលខ្ញុំមិនបានអានវានោះតើក្នុងសិភៅនោះគេសរសេរអំពីអ្វីទៅបានជាវាមានឥទ្ធិពលបែបនេះមានសិស្សម្នាក់បានមកប្រាប់គ្រូថាគេឃើញសាកសពនាងចងកសម្រាប់ខ្លួននៅលើដើមឈើមួយដើមពុទ្ធោនាងស្លាប់នាងសម្រាប់ខ្លួនឮដំណឹងធ្វើឲ្យខ្ញុំតក់ស្លុតក្នុងចិត្តយ៉ាងខ្លាំងគឺនាងបានចងកសម្រាប់ខ្លួននៅក្រោមដើមអំពិលក្បែររបងក្រោយសាលាអោព្រះអើយគួរឲ្យសង្វេគណាស់មើលចុះមិនគួរណានាងស្លាប់ទាំងក្មេងខ្ចីបែបនេះសោះទេខ្ញុំត្រូវតែបំផ្លាញសិភៅនោះចោលខ្ញុំមិនទុកវាឲ្យនៅនាំតែបង្កគ្រោះថ្នាក់ដល់អ្នកណាទៀតឡើយខ្ញុំក៏ប្រញាប់ទៅបណ្ណាល័យជាបន្ទាន់មកពីសិភៅនោះហើយទើបបានជាមិត្តរបស់ខ្ញុំស្លាប់ខ្ញុំមិនទុកវាឲ្យអ្នកណាម្នាក់ស្លាប់ដោយសារវាទៀតឡើយទៅដល់ឃើញមិត្តម្នាក់កំពុងតែកាន់សិភៅនោះរៀបនឹងអានខ្ញុំក៏ស្រែកប្រាប់គេទាំងភ័យបុកពោះថាកុំអានទម្លាក់វាចោលទៅមិត្តម្នាក់នោះធ្វើភ្នែកស្លើដាក់ខ្ញុំដោយភាពងើយឆ្ងល់នាងសួរមកខ្ញុំវិញថាហេតុអ្វីខ្ញុំអានវាមិនបានហេតុអ្វីបានជាឯងធ្វើដូចជាស្លន់ស្លោម្ល៉េះខ្ញុំប្រាប់នាងថាវាជាសិភៅពិឃាតមានមិត្តម្នាក់បានស្លាប់ដោយសារសិភៅនេះគេសោចរបៀបហួសចិត្តហើយតបថាវាមិនអាចនោះទេគ្រាន់តែសិភៅប៉ុណ្ណោះវាមិនដូចនៅក្នុងរឿងព្រេងនិទានឯណាខ្ញុំពិតជាបារម្ភនិងភិតភ័យចំនួនគេខ្លាំងណាស់ខ្ញុំរត់ចូលដើម្បីទៅឆក់សិភៅនោះពីគេគេក៏កិច្ចមិនឲ្យខ្ញុំដណ្ដើមយកពីគេបានឡើយហើយសំដែងនៅទឹកមុខក្រោតខឹងដាក់ខ្ញុំទៀតផងខ្ញុំអង្វរនាងសូមឲ្យនាងកុំអានវាតែនាងបែរជាតបមកខ្ញុំវិញថាខ្ញុំជាមនុស្សឆ្កួតទៅវិញខ្ញុំមិនអន់ចិត្តទេព្រោះនាងមិនជឿហើយខ្ញុំនៅតែព្យាយាមហាមឃាត់នាងជានិច្ចនាងកាន់សិភៅដើរទៅចេញទៅក្រៅខ្ញុំដើរតាមនិយាយបញ្យលប្រាប់នាងនៅតាមផ្លូវរហូតទោះបីជានាងសំដែងនៅរឹកពីធុញទ្រាន់ដាក់ខ្ញុំក៏ដោយដោយសារតែច្រិញនឹងខ្ញុំខ្លាំងពេកនាងក៏ឈប់ស្ដីថាឲ្យខ្ញុំខ្លាំងខ្លាំងថាឯងនេះរំខានណាស់ឯងដឹងមកពីណាថាសិភៅនេះជាសិភៅពិឃាតឯងឆ្កួតហើយមែនទេនៅពេលនោះមានលោកគ្រូម្នាក់បានដើរកាត់ឮនាងស្ដីថាឲ្យខ្ញុំគាត់ក៏សួរថាតើមានរឿងអ្វីខ្ញុំក៏ប្រាប់ថាគឺខ្ញុំមិនចង់ឲ្យនាងអានសិភៅនោះទេព្រោះសិភៅនោះជាសិភៅពិឃាត
លោកគ្រូម្នាក់នោះបាននិយាយទាំងអស់សំណើចបន្តិចអីបន្តិចថាមិនអាចទៅរួចទេនេះប្អូនអានរឿងខ្មោចច្រើនពេកហើយមើលទៅប្អូនគួរតែរៀនវិភាកខ្លះទៅកុំចេះតែជឿរឿងប្រដេប្រដាពេកມັນល្អទេហើយគាត់ក៏សុំសិភៅនោះយកមកមើលរួចហើយក៏យកសិភៅនោះទៅបាត់ទៅខ្ញុំមិនដឹងជាហាមគាត់យ៉ាងម៉េចមានតែបណ្ដោយឲ្យតាមដំណើរប៉ុណ្ណោះព្រោះតែគាត់បានប្រដៅខ្ញុំរួចទៅហើយ សង្ឃឹមថាគាត់នឹងមិនមានបញ្ហាអ្វីចោះយប់នេះខ្ញុំគេងមិនលក់សោះព្រោះតែគិតបារម្ភពីលោកគ្រូម្នាក់នោះតើគាត់បើកអានវាហើយឬនៅបើខ្ញុំមិនដឹងប្រហែលជាមិនខ្វល់ដូចពេលនេះទេព្រឹកឡើងនៅពេលទៅដល់សាលាខ្ញុំក៏ទៅរកមើលលោកគ្រូដែលបានយកសិភៅនោះតែមិនឃើញគាត់សោះខ្ញុំសួរលោកគ្រូអ្នកគ្រូដែលស្និទ្ធស្នាលជាមួយគាត់ពួកគាត់ប្រាប់ថាលោកគ្រូម្នាក់នោះកំរមកសាលាយឺតយ៉ាងណាស់ ឬពួកគាត់និយាយប្រាប់បែបនេះរឹតតែធ្វើឲ្យខ្ញុំព្រួយបារម្ភខ្ញុំក៏យកសិភៅនោះប្រាប់ដល់លោកគ្រូអ្នកគ្រូដែលស្និទ្ធជាមួយគាត់តែពួកគាត់បែរជាអស់សំណើចហើយបានទូន្មានប្រៀនប្រដៅខ្ញុំកុំឲ្យជឿរឿងប្រដេះប្រដាទៅវិញរឿងដែលធ្វើឲ្យខ្ញុំកើតក្តីអាម៉ាស់ចំពោះមុខអ្នកគ្រូលោកគ្រូបំផុតនោះគឺលោកគ្រូដែលយកសិភៅទៅនោះមកដល់លោកគ្រូអ្នកគ្រូ ទាំងនោះក៏សួរនាំគាត់អំពីរឿងអានសិភៅពិឃាតរបៀបដូចជាការលេងសើចបង្អាប់គ្នាលេងខ្ញុំឈឺចាប់ខ្លាំងណាស់ខ្ញុំចង់យំតែខ្ញុំមិនយំនៅចំពោះមុខពួកគាត់ឲ្យពួកគាត់ដឹងនោះទេខ្ញុំនឹងទៅពួនយំឲ្យឆ្ងាយខ្ញុំមកយំតែម្នាក់ឯងនៅក្រោយសាលានៅទីនោះស្ងាត់ណាស់កឹតៗទៅខ្ញុំកំពុងតែឈួតលបតែម្នាក់ឯងដូចគេថាមែនហើយព្រោះនិយាយអ្វីក៏គ្មានអ្នកជឿដែរខ្ញុំតឹងទ្រូងណាស់ ព្រោះចង់ឲ្យគ្រប់គ្នាដឹងដូចអ្វីដែលខ្ញុំបានដឹងខ្ញុំមិនចង់ឲ្យមានអ្នកណាស្លាប់ទៀតទេឬមួយក៏ខ្ញុំត្រូវធ្វើលេងដឹងលេងឮឬទេខ្ញុំត្រូវតែបញ្ជាក់ឲ្យពួកគេដឹងឲ្យទាល់តែបានខ្ញុំឆ្ងល់ណាស់ហេតុអ្វីបានជាចូលមកដល់ក្នុងថ្នាក់ម្នាក់ម្នាក់សំឡឹងមើលមុខខ្ញុំហើយនិយាយខ្សឹបៗគ្នាយីគេនិយាយអាក្រក់ពីខ្ញុំតែដឹងនៅពេលនោះលោកនាយកសាលាបានចូលមកក្នុងថ្នាក់ នេះជាសញ្ញាឲ្យដឹងថាច្បាស់ជាមានរឿងអ្វីជាមិនខានលោកគ្រូនាយកហៅឈ្មោះខ្ញុំខ្ញុំក៏ចេញទៅជួបគាត់គាត់ក៏បាននិយាយស្ដីបន្ទោសឲ្យខ្ញុំថាថ្ងៃក្រោយឈប់បង្កើតភាពឆោឡោក្នុងសាលាទៀតដឹងទេឯងដឹងទេឥឡូវនេះពួកសិស្សទាំងអស់លែងហ៊ានចូលទៅអានសិភៅក្នុងបណ្ណាល័យទៀតហើយព្រោះតែល្បីថាមានសិភៅពិឃាតនៅក្នុងនោះគឺព្រោះតែឯងហើយទើបពួកគេខ្លាចបែបនេះ ខ្ញុំបានត្រឹមតែទម្លាក់មុខចុះស្ដាប់លោកនាយកស្ដីបន្ទោសទាំងស្ពឹកមុខខ្ញុំហាមមាត់និយាយអ្វីមិនចេញឡើយមានអារម្មណ៍ថាអួលណែនក្នុងដើមទ្រូងខាងណាខ្ញុំបានទៅសុំសិភៅនោះពីលោកគ្រូម្នាក់នោះវិញគាត់មិនអោយទេគាត់ប្រាប់ថាគាត់អានវាចប់ទៅប្រគល់វាមកឲ្យខ្ញុំវិញខ្ញុំបានហាមគាត់កុំអោយអានវាគាត់ប្រាប់ថាមិនជឿថាអានទៅធ្វើឲ្យគាត់ស្លាប់នោះទេខ្ញុំសុំអង្វរគាត់ ខ្ញុំអង្វរគាត់សូមសិភៅនោះពីគាត់តែគាត់មិនព្រមឲ្យវាមកខ្ញុំឡើយក្រោយមកក៏មានដំណឹងថាលោកគ្រូម្នាក់នៅបានជីកឡានចូលក្នុងទន្លេសម្រាប់ខ្លួនឮដំណឹងនេះខ្ញុំតក់ស្លុតណាស់គឺមកពីសិភៅនោះទៀតហើយលើកនេះមានមិត្តជាច្រើនចាប់ផ្ដើមជឿតាមខ្ញុំជាពិសេសមិត្តម្នាក់ដែលបានស្ដីបន្ទោសឲ្យខ្ញុំកាលពីលើកមុនប៉ុន្តែពួកលោកគ្រូអ្នកគ្រូនៅមិនទាន់ជឿនៅឡើយហើយថែមទាំងបានបំបិត មិនឲ្យលេចលឺពាក្យថាសិភៅពិឃាតទៀតផងលោកគ្រូនាយកបានហៅសិស្សទាំងអស់ទៅប្រជុំមិនឲ្យសិស្សទាំងអស់និយាយអំពីសិភៅនោះទៀតទេគាត់គម្រាមថាបើអ្នកណាហ៊ាននិយាយអំពីរឿងនេះបើគាត់ដឹងគាត់នឹងដេញចេញពីសាលាភ្លាមពួកយើងមិនខ្លាចត្រូវបណ្ដេញចេញពីសាលានោះទេពួកយើងបានបដិញ្ញាគ្នាថានឹងធ្វើយ៉ាងណាបញ្ជាក់ឲ្យពួកគាត់ជឿលើរឿងនោះឲ្យបានពេលនេះសិភៅនោះបានធ្លាក់ទៅលើ លោកនាយកសាលាគឺគាត់បានទៅយកសិភៅនោះពីផ្ទះលោកគ្រូដែលសម្លាប់ខ្លួននោះមករក្សាទុកខ្លាចពួកយើងយកទៅបង្ករឿងតែមិនដឹងថាគាត់មានគំនិតផ្សេងពីនឹងឬក៏យ៉ាងណានោះទេមានមិត្តខ្លះសង្ស័យថាលោកនាយកនឹងយកសិភៅនោះមកអានខ្ញុំក៏ព្រួយបារម្ភពីលោកនាយកខ្លាចគាត់អានទៅនឹងទៅសម្លាប់ខ្លួនដូចអ្នកមុនៗដែរឯមតិរបស់ មិត្តខ្លះទៀតបានថាគាត់បានយកសិភៅនោះទៅបំផ្លាញចោលបាត់ហើយពួកយើងបានឃើញលោកនាយកដើរចូលទៅក្នុងបណ្ណាល័យ
ួកយើងក៏តាមទៅលោកមើលគឺឃើញលោកនាយកកាន់សៀវភៅនោះយីតើគាត់យកវាមកមើលឬខ្ញុំមិនដឹងសោះថាគាត់យកវាមកទុកក្នុងបណ្ណាល័យគួរឲ្យស្ដាយណាស់ដែលមិនបានដឹងបើដឹងនឹងយកសៀវភៅនោះទៅដុតចោលជាមិនខានហើយអ្វីបានជាលោកនាយកធ្វើដូចជាស្ទាក់ស្ទើរក្នុងការអានឬមួយក៏គាត់ជឿតិចតិចដែរគាត់ប្រហែលជាចង់ដឹងហើយមើលទៅហាគាត់បើកមើលហើយពួកយើងក៏សម្រុកចូលហើយឆក់យកសៀវភៅពីលោកនាយកដើម្បីកុំឲ្យគាត់បានអានគាត់បានស្ដីបន្ទោសឲ្យពួកយើងថាពួកឯងទាំងអស់គ្នាចង់ឲ្យយើងបណ្ដេញចេញមែនទេពួកឯងនេះពិតជាពិបាកប្រដៅណាស់ខ្ញុំក៏និយាយទៅកាន់គាត់ថាគឺពួកយើងខ្លាចលោកនាយកមើលសៀវភៅនេះហើយទៅសម្លាប់ខ្លួនគឺពួកយើងសម្គាល់ឃើញថាមានមនុស្ស2នាក់ហើយដែលទៅសម្លាប់ខ្លួនពេលអានសៀវភៅនេះរួចមើលតែគាត់ដូចជាជឿតែគាត់មានញាស់ហើយបានទៀមទាសៀវភៅនេះពីពួកយើងវិញនៅពេលនោះខ្ញុំក៏បានយកសៀវភៅនោះមកហែកតែដៃរបស់ខ្ញុំស្រាប់តែរឹងក៏ក្រើកមិនបានពួកគេទាំងអស់ឈរសម្លឹងមើលមកខ្ញុំដោយងើយឆ្ងល់ព្រោះឃើញខ្ញុំធ្វើមុខដូចជាចង់យំកំរើកដៃមិនបានមានមិត្តម្នាក់សួរខ្ញុំថាកើតអីខ្ញុំបាននិយាយប្រាប់ពួកគេក៏នាំគ្នាទីងសៀវភៅនោះពីដៃខ្ញុំខ្ញុំអាចកំរើកដៃវិញបានហើយយីអំបញ្ញមិញដូចជាមានអ្វីម្យ៉ាងចាប់ដៃខ្ញុំនៅពេលនោះស្រាប់តែមានខ្យល់បក់ចូលក្នុងបណ្ណាល័យយ៉ាងខ្លាំងធ្វើឲ្យពួកយើងស្ទើរតែទប់ខ្លួនមិនបានសិភៅជាច្រើនបានហើរធ្លាក់រាយប៉ាយទៅដីយីខ្យល់អ្វីចម្លែកម្លេះមើលទៅលោកនាយកពេលនោះដូចជាភ័យខ្លាចណាស់គាត់ក៏និយាយប្រាប់ពួកយើងថាពួកឯងឈប់ចង់បំផ្លាញសិភៅនោះទៀតទៅគាត់ជឿហើយមែនទេគាត់ខ្លាចមានបញ្ហានៅពេលដែលពួកយើងព្យាយាមបំផ្លាញសិភៅនោះប៉ុន្តែពួកយើងត្រូវតែបំផ្លាញវាយើងនឹងដុតវាចោលគាត់និយាយចេញបែបនេះស្រាប់តែសិភៅនោះរបូតចេញពីដៃមិត្តខ្ញុំតើកំឡុងអ្វីបានជាបណ្ដាលឲ្យសិភៅនោះធ្វើចលនាបានវាមានអ្វីម្យ៉ាងដែលជាប់ទាញជាមខានវាគឺជាប្រលឹងខ្មោចឲ្យដឹងពេលនេះយើងពិបាកនឹងបំផ្លាញសិភៅនោះចោលណាស់ខ្យល់គួចបានគួចចូលមកក្នុងបណ្ណាល័យហើយតម្រង់មករកពួកយើងធ្វើឲ្យពួកយើងនាំគ្នារត់ចេញទៅក្រៅទាំងប្រលឹងចុងសក់គ្រប់គ្រប់គ្នាពួកគេរត់ទៅមុនអស់ឯខ្ញុំឆ្លៀតរើសសិភៅនោះមកតាមផងខ្យល់គួចនោះបាត់ឆឹងហើយម្នាក់ម្នាក់នាំគ្នាអង្គុយហត់ដងហក់បែកញើសជោគប្រានគ្រប់គ្នាយីបាត់លោកនាយកតាណាហើយមិនឃើញគាត់រត់មកជាមួយពួកយើងទេពួកយើងក៏នាំគ្នាត្រឡប់ទៅកាន់បណ្ណាល័យវិញក្រែងលោលោកនាយកមានគ្រោះថ្នាក់អ្វីខណៈខ្យល់គួចនោះបក់មកពួកយើងស្មានមិនខុសឡើយទៅដល់ឃើញលោកនាយកសាលាដេកស្លាប់នៅក្នុងបណ្ណាល័យមានឈាមហូរចេញពីមាត់គួរឲ្យអនិច្ចាណាស់សិភៅនេះសាហាវណាស់តើអ្នកណាជាអ្នកបង្កើតវាឡើងតើគេសរសេរអ្វីនៅក្នុងសៀវភៅនោះក្រោយពីលោកនាយកសាលាទទួលមរណភាពមានសារព័ត៌មានជាច្រើនចុះផ្សាយអំពីរឿងនេះខ្ញុំជាអ្នកបកស្រាយរឿងរ៉ាវទាំងនោះដល់ពួកសារព័ត៌មានខ្ញុំបាននិយាយរៀបរាប់រឿងរ៉ាវទាំងអស់ដែលបានកើតឡើងតាំងពីដំបូងរហូតមកដល់ពេលនេះហើយរឿងនេះក៏ត្រូវបានបញ្ចប់នៅត្រឹមនឹងដែរហើយក៏សូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះរហូតដល់ចប់